មួយហាក់ដូចជាមិនសំខាន់ប៉ុន្តែមួយអាចខ្លាចជាច្រើនហើយខ្លាចជាបញ្ហាធំ Plastic ដែលយើងបោះចោលវាមិនទៅណាទេវាបង្កឲ្យបឹងស្ទឹងទន្លេកកស្ទះសត្វរងគ្រោះនិងដីមានជាតិពុល Plastic ត្រូវបានផលិតពីប្រេងនិងឧស្ម័នមិនមែនពីធម្មជាតិទេវាមិនរលាយបាត់ឡើយហើយអាចស្ថិតនៅក្នុងបរិស្ថានរយៈពេលរាប់រយឆ្នាំ ហើយចុងក្រោយវានឹងបង្កជាបញ្ហាដល់ពួកយើងវិញ រួមគ្នាពួកយើងអាចបញ្ឈប់បញ្ហានេះបាន ត្រូវនិយាយថាទេនៅរាល់ការប្រើប្រាស់ថង់ប្លាស្ទិកនីមួយៗ រួមគ្នាការពារផែនដីរបស់ពួកយើងគឺត្រូវចាប់ផ្ដើមពីយើងទាំងអស់គ្នា តើអ្នកនឹងចាប់ផ្ដើមធ្វើអ្វីដើម្បីការផ្លាស់ប្ដូរ